បាទសួស្តីអ្នកទាំងគ្នាហើយថ្ងៃនេះខ្ញុំនឹងបង្ហាញអ្នកទាំងគ្នាអំពីការធ្វើតេស្តរបស់ខ្ញុំតើខ្ញុំចង់ទៅថាតើខាងគ្លីនេះហើយនឹងហើយមកគ្រប់3គ្រប់គឺ12វ៉ុលហ្នឹងតើវាកម្លាំងរបស់វាយ៉ាងម៉េចដែរខ្ញុំចង់ទៅថាតើវាហើយខ្ញុំខ្លាំងឬក៏មិនអញ្ចឹងណាអត់ដឹងច្បាស់ដែរតែខ្ញុំមិនអត់ដឹងដែរព្រោះអត់តេស្តផងអញ្ចឹងហើយសាល់បងឥឡូវនេះសិនអញ្ចឹងចាប់ដើមខ្ញុំសេរីវានៅក្នុងអី indoor mode ហើយឥឡូវខ្ញុំសាកវាថាវាលឹកបាស់មិនដែរអូបាទទេវាលឹកបាស់វាលឹកបាស់ជាងអា outdoor mode វាលឹកសូបាស់ជាងអា outdoor mode អញ្ចឹងដោយសារយើងនៅក្នុងបន្ទប់យើង start តំណែងឯងវាលឹកសូបាស់ជាងអញ្ចឹងយើងសេរីតាមពីចម្រឹងហ្នឹងអញ្ចឹងខ្ញុំសាកឲ្យវាលឺសូបាស់ស្ដាប់អ្នកនេះបានមើលអត់មានអូខេ let's go let's go go DJ yeah ឥឡូវយើងនឹងប្រើក្នុងអី outdoor board ម្ដងឥឡូវខ្ញុំ set វាទៅក្នុងឲ្យ audio mode ម្ដងហើយអញ្ចឹងស្ដាប់បងប្អូនចាំថាវាលឺសំឡេងមិនដែរជាសម្លេងខ្លាំងតែម្ដងអញ្ចឹងហើយអ្នកតោះគ្នាដឹងហើយណាថាវា outdoor mode និង indoor mode គឺវាខុសគ្នាអញ្ចឹង power របស់វាគឺនេះដោយសារថ្ម3គ្រាប់នេះហើយឥឡូវខ្ញុំឲ្យអ្នកអត់មើលថាតើកម្លាំងថ្មរបស់វាមានកម្លាំងប៉ុន្មាន volt អញ្ចឹងណាបាទកម្លាំងថ្មរបស់វាមាន12 volt បើមិនចឹងចង់ឲ្យវាប្រើបានយូរខ្ញុំដាក់វាតែ3គ្រាប់គឺស្មើនឹង12 voltបើយើងដាក់6គ្រាប់ទៅគឺវាស្មើនឹងវាបាន12វ៉ុលដែរតែយើងតវាជាខ្នែងណាអញ្ចឹងវាបានអំពែធំThank you.
ចិត្តនឹងចង់ស្មាមកាប់ថាមេកាប់ថាចាក់មិនដឹងទេស្នែនោះគេទេបដាទេស្លាក់នៅម្នាក់ឯងមានស្នែមួយនៅទីក្រុងបរោះនៅលាវតាមរស្នៃនៅប្រទេសតាគឺខ្ញុំឌូស្ពេឆ្នាំ2015ទីខ្ញុំចង់រកស្នៃក្នុងសុភន្ធជារីលឃើញកូលីយ៉ាងតាមព្រឹកខ្ញុំនិយាយថាស្ដេអូនស្រៃមកលេងជាមួយបងតែស្រៃមិនឆ្លាតទៀតប្រណងមួយលងងខ្ញុំសុំគោផងតែមានកំហុសឆ្គងអំណឹងថៃផងងអស់ព្រោះជាព្រឹកបាច់ខ្ញុំយល់ផងស្រៃផងអោអោកាមិនងគេបានទេក្រុមមុំស្រោខ្វាយស្អាតណាស់តែតែចិត្តមិនខំច្បាស់ថាថាទេថាថាចាមិនដឹងគេស្អាតគេបន្តែបន្តោអេអូស្អាតមិនដឹងតែអាយក្រមុំស្រុកស្រែធ្វើអាខ្ញុំពោឈួតអលហើយស្អាតណាស់តែតែចិត្តមិនខំច្បាស់ថាថាទេថាថាចាមិនដឹងគេស្អាតគេបន្តែបន្តោអេអូស្អាតសូមអរគុណច្រើនសម្រាប់ការទស្សនាហើយហើយសម្រាប់ដល់នេះជួយចុចប៊ូតុង Subscribe ហើយនិងប៊ូតុង Share ដើម្បីឲ្យមិត្តភ័ក្តិដល់នេះបានទស្សនាបន្តផងដែរវីដេអូនេះខ្ញុំធ្វើវាអត់បានហើយសម្រាប់មិនមែនវីដេអូនេះគឺ Speaker នេះខ្ញុំធ្វើវាអត់បានសម្រាប់ 100% ទេគឺខ្ញុំគ្រាន់តែនេះគឺគ្រាន់ខ្ញុំបង្ហាញពីកម្រិតរបស់ខ្ញុំដែលខ្ញុំចង់នឹងធ្វើវាប៉ុន្តែខ្ញុំត្រូវបានធ្វើព្រោះខ្ញុំគ្នាខ្វះគ្រឿងដូចជាដុំ Bluetooth ដែលអាច share ជាពី speaker មួយទៅ speaker មួយទៅដូចឲ្យ speaker ដូចមុខងាររបស់ JBL គ្នាអញ្ចឹងដូច speaker របស់ JBL ហ្នឹងគឺវាអាចនៅក្នុងពេលតែមួយបានច្រើន speaker អញ្ចឹងខ្ញុំចង់រកអា Bluetooth ណាដែលមានមុខងារអញ្ចឹងតែឥឡូវហ្នឹងឬអត់ទាន់បានទេអញ្ចឹងខ្ញុំគាត់បង្ហាញជាមុខងារសិនទេក៏ប៉ុន្តែមានតទៅឲ្យខ្ញុំពេលខ្ញុំមានរឿងធ្វើគ្រប់គ្រាន់ខ្ញុំធ្វើវាឡើងទុកស្ដាប់ខ្លួនឯងនិងដូចក៏ជាផ្ដល់កម្រិតក៏ឲ្យជាយោបល់ទៅអ្នកនេះអ្នកតោះនេះក៏អាចធ្វើវានៅផ្ទះបានដោយខ្លួនឯងបានដល់អ្នកតោះនេះទិញឧបករណ៍ដូចខ្ញុំមានតាមនឹងដែរទៅកាប់ទៅយើងទិញកាប់ទៅយើងឲ្យទិញរបស់ដែលគេធ្វើមកពីរោងចក្រស្រាប់វាស្រួលប៉ុន្តែណាវាស្រួលប៉ុន្តែចំពោះខ្ញុំគឺខ្ញុំចង់បង្កើតអ្វីមួយចង់ប្រើរបស់អ្វីដែលចេញមកពីដៃរបស់ខ្លួនឯងហើយបើតែជាណាំដូចជាសាហាវវិញឯងនិយាយទៅគឺធ្វើអ្វីបានដែលយើងអាចធ្វើបានមិនមែនយើងចង់ធ្វើឡានចង់ធ្វើឡានធ្វើឡានបានទេបាទវាធ្វើអ្វីគឺតាមសមត្ថភាពរបស់យើងក៏យើងក៏មិនអាចធ្វើអ្វីហួសពីប្រណែតហួសពីការប៉ັດពីដែរហួសពីសមត្ថភាពរបស់យើងពេកដែរអញ្ចឹងដូចជាគ្រឿងយ៉ាងអញ្ចឹងយើងអាចធ្វើបានយើងអាចធ្វើបានដោយសារអីគឺវាមានអ្នកទាំងនេះអាចឆែកនៅក្នុង Google ទៅឆែកមើលថាពីរបៀបធ្វើទាំងអាចសំខាន់អ្នកទាំងនេះអាចចេះសួរវាចេះសួរ Google អញ្ចឹងណា Google អ្វីក៏មានដែរឆ្ងល់ពីរងឆ្ងល់ពីផ្នែកធ្វើជួសជុលម៉ូតូហើយផ្នែកជួសជុលទឹកគឺវាមានទាំងអស់ឆ្ងល់ពីផ្នែកកុំព្យូទ័រហើយផ្នែកកុំព្យូទ័រគឺមាននិយាយទៅគឺវាមានគ្រប់សពទាំងអស់ហេដូចជាប្រម៉ូដល់ Google ប៉ុន្តែមានប្រម៉ូនេះគឺដូចជាប្រាប់អ្នកដំណេឲ្យណែនាំឲ្យអ្នកដំណេអាចស្វែងរកធ្វើដំណាក់បានដូចជាខ្ញុំខ្ញុំចង់ដឹងថាអារបៀបធ្វើឲ្យ speaker អីចឹងគេធ្វើយ៉ាងម៉េចចឹងខ្ញុំក៏វាយនឹង Google ទៅតែពេលហើយខ្ញុំក៏ចូលមើល website ផងនៅមើលនៅ YouTube បន្ថែមទៀតផងហើយអញ្ចឹងក៏និយាយយូរពេកឥឡូវនេះដល់ម៉ោងយូរដែរព្រោះឲ្យយូរដែរហើយអញ្ចឹងឲ្យសូមអរគុណដល់ទៀតសូមអ្នកនេះជួយចុចប៊ូតុង Subscribe ប៊ូតុង Share ហើយនឹង
មានអ្វីឆ្ងល់អាចខមមិនមកមិនអាចទេគឺចង់ខមមិនគឺខមមិនមកមិនបាច់អាចទេខមមិនយកតែម្ដងទៅអ្នកណាគេអ្នកណាគេក៏អាចខមមិនសួរបានដែរខ្ញុំពេញឆ្លើយតែបើអ្វីដែលសួរពីខ្ញុំអត់ដឹងដែរខ្ញុំក៏អត់ដឹងដែរខ្ញុំក៏ស្រាវជ្រាវបន្តតាមទៀតតែព្រួយនៅយើងមិនមែនចេះគ្រប់ដល់អញ្ចឹងអីអស់ហើយអញ្ចឹងសូមអរគុណសូមជម្រាបលាបាយបាយស៊ីជូនអត់មកនេះវីដេអូសូមអរគុណសានហើយសូមជួបអ្នកនរគ្នានៅវីដេអូបន្តរបស់ខ្ញុំទៀតអូខេអញ្ចឹងសូមអរគុណច្រើនជម្រាបលាម្ដងទៀត